3 10ម៉ែត្រអញ្ចឹង3ឡូហ្នឹង បើយើងយក0ហ្នឹង 4 4 4 3ដង12ហើយនៅកដាលកន្លះម៉ែត្រ1ម៉ែត្រទៀតបាទហ្នឹងហើយឥឡូវ4វាឡើង13 ដីចាក់ដីអស់តិចគេច្រើនតែចាក់ដីពួកហ្នឹងទៅចាក់នោះខាងនោះចាក់លក់ថ្លៃអញ្ចឹងចាក់លក់50000 10000 3ឡូអញ្ចឹងយើងចាក់ណែមួយឡានវាប្រហែលមួយឡានចាក់តើងឲ្យហៀចាំឲ្យលេខទូរស័ព្ទខ្ញុំហ្នឹងចាក់តើងឲ្យចាក់ហើយវាយដាក់ចាប់ដើមប្រភពមួយចោលអស់ទុកដើមជើងមួយទៅយើងស្រួលចាប់អានេះចោលទៅអេទុកធ្វើអីទេដើមធ្វើលបងធ្វើអីទៀតលក់រត់តែថ្លៃដើមខប់ហ្នឹងយើងទុកធ្វើអីទេមេដងមេធំមេអាដីនេះខ្ញុំទួគេដែរគេអត់លក់អានេះអាក្រោយហ្នឹងហ៎បាទហ្នឹងហើយអាខាងក្រោយផ្ទះនេះគេថាវាថ្លៃដែរ10000ជាងអញ្ចឹងហ៎ផ្ទះនេះលក់តែយើងហ៊ានឲ្យថ្លៃផ្ទះនោះហ៎គេកាត់ប្រមាណណោះកាត់15000ពីមុនឥឡូវហ្នឹងម៉េចចានៅសុខសប្បាយគេចង់នឹងអាប៉ិននៅក្នុងអញ្ចឹងពិបាកហ្នឹងហ្នឹងតែយើងវាត្រូវឲ្យយើងមានលុយដីនៅមុខហ្នឹងហ្នឹងហើយយើងវាត្រូវដីនៅមុខនេះអញ្ចឹងយើង4ម៉ែត្រវា4 3ដងវា12គឺបាន2ណា3ល្បែងបាន13កន្លះអេ12បាន13បាន3បាន13ហ្នឹងហើយ13ម៉ែត្រនេះកន្លះម៉ែត្រកន្លះម៉ែត្រវាបាន1ម៉ែត្រណាបាន1ម៉ែត្រហ្នឹងហើយចំណុច0នៅផ្ទះខ្ញុំហ្នឹងបើសិនជាយើងយកព្រំជាមួយគ្នាហ្នឹងយើងចំណេញបានចំណុច0ទៀតណាចំណុចនេះយើងបើគេឲ្យព្រំវាបានចំណុច0តែគេមិនឲ្យព្រំយើងរបស់យើងទៅចោលអត់ទេអានេះបើថាគេឲ្យព្រំយើងចែកគ្នាពាក់កណ្ដាលម្នាក់ណាបាទគេចែកគ្នាទៅអឺចែកគ្នានោះកូននោះនេះកូនខ្ញុំហើយចុះនោះអូននៅស្រុកបាទទៅមកលេងទៅវិញហើយហ្នឹងអូនបើខ្ពស់ហ៎ចឹងបើចាក់ដីប្រហែលជាប្រមាណមួយឡានហ្នឹងបើផ្ទះខ្ញុំនេះអូនខ្ញុំចាក់អស់ច្រើនដែរណាពីអញ្ចឹងដីអូនឯងនៅណាដីខ្ញុំនៅកណោខ្ញុំរើលក់ដែរហ្នឹងនេះជាប់ផ្លូវទាល់ទេឥឡូវវាចេះវាយើងវាទាល់លុយវាសំខាន់វាអញ្ចឹងទេការលុយយកប្រើខ្ញុំចាំខ្ញុំណែចាំខ្ញុំឲ្យលេខទូរស័ព្ទដីកូននៅហ្នឹងស្រួលលក់ទេដីទៅហ្នឹងដីទៅនេះយ៉ាប់ដីខ្ញុំនោះវិញអត់មានខ្លះគេធ្វើអត់មានបើហៀឯងនេះអាយើងលក់ទៅក្រោយ1ឡូដែរមែនទេហ្នឹងហើយទាំងអស់ក្រោយហ្នឹងខ្លះតែគេមិនយកទៀតអាក្រោយហ្នឹងគេចង់បានបើគេទិញច្រើនអា3ឡូអញ្ចឹង3ឡូហើយអាក្រោយទៅណាវិញនោះក្រោយយកប្រឡោះជាប់ប្រឡោះជាប់អាកដាលនេះអីកូនដីគាត់ឡើង4ឡូណាក្រោយណា4ឡូសល់4ឡូខ្ញុំលក់មួយជិតមកតាណែណែណែវិហារយួនវៀតណាមហ្នឹងអូមានអីអាហ្នឹងគេបុគ្គលលក់អញ្ចឹងគេយកដែរគេយកអានោះអាក្រោយគេធ្វើបន្ទប់ទឹកធ្វើអីក្រោយហ្នឹងទៅហ្នឹងហើយវាធ្វើបន្ទប់ទឹកធ្វើអីជាប់ចឹងស្រួលគាត់លក់គាត់លក់អីថាបើលក់ចោលចាក់ដីបានស្រួលលក់ចាក់ដីបានស្រួលលក់